ម៉ានឹងហើយមិននឹងវានៅណាអីនេះពួកអានឹងបានវាក្រលហានឹងឯងមកឈោស្នូលឯនឹងកាពីបឈោឆ្ងាយបើមិនទៅឯងឈោចឹងឯងមិនអញនឹងអ្នកទោសហ៎ឈោកាពីនៅពីក្រោយត្រូវការហៅនេះហៅនោះនោះគៀកឯងកាពីឯងឈោចឹងឲ្យលោឯងឯងខ្យល់កោឲ្យលំព្រើងមកអញមិនងប់យេអានេះមើលសត្វតែសម្រាមអត់បោះផ្ទះសបែងអីឯងស៊ីប្រាក់ខែឯងអត់ធ្វើទេជប់ឯតើណាទេមកនេះមកនេះឯតើណាយូរជើងមកអង្គុយឯជើងមកណែនោះទៅនៅក្រៅផ្ទះវិញជើងមកអង្គុយមើលទេសភាពយកខ្យល់អាកាសមកហ្មងមិនអត់នៅក្នុងផ្ទះទៅនៅក្រៅផ្ទះអីអាណាយកទៅម៉េចអញអ្នកយកក្រលហាមសាច់សជាងអញទៀតអ្នកសុំទានខ្លះនោះសជាងខ្ញុំទៀតធម្មជាតិធម្មជាតិសសហើយមានដល់អាខ្លះចង់ស្អាតអាណាបោកមុខបោកពពីលអាណាហើយថាអាណាមិននិយាយអ៊ំឯងនិយាយផ្សេងទេអ៊ំប្រុសអើឯងនិយាយឲ្យដឹងខុសត្រូវអ្នកប្រុសបាច់ជើងអញໄທមនុស្សយើងចេះមានអញប្រើម្ដងដល់តែបានប្រើទេប្រើអញញឹកហើយអាមុខស្អាតធម្មតាហើយអាណាចង់ថាអាណានិយាយអាមិត្តភក្តិខ្ញុំម្នាក់ណាមិត្តភក្តិឯងបាទមុខស្អាតធម្មតាហើយចង់ស្អាតតកែមុខកែអីណាវាកែហ្មិចចង់អសវីអសពួកម៉ែឯងហ៎បាទអាច្បាច់ជើងច្បាច់ដៃពីរមកមិនក៏ដៃមួយស្ទះកាប់មុខលើនោះបាទបាទនេះច្បាច់នេះឯងកាលណាបានយកប្រពន្ធអ្នកប្រុសអត់តន់យកទេឯងមិនយកទេហើយចុះឡើងខ្លាចយកប្រពន្ធទៅមកដេកស៊ីទ្រព្យសម្បត្តិអញអស់អញ្ចឹងនៅតែឯងវាមិនសុខទៅស្រួលហើយអ្ហ្មើហេអារឿងរបស់អញឯងកុំចេះមិនចេះទេគាត់ប្រាប់បាច់ខាងនេះមែននេះអាជើងនេះអញអាសាច្បាច់អស់ហែងមិនច្បាច់ខ្ញុំកាលអញអញយកសពអញសពគឺអញច្បាច់អស់ហែងរហូតមកអញ្ចឹងណោះមើលភ្ញៀវអើពួកឯងណែណែខាងណាជាប់មើលមកញ៉ៃញ៉ៃភ្លើមកចេះហីប្រោឯងជីកកង់ចូលមកដល់ផ្ទះអញអើហើយអត់ចេះបដៅទេហ៎ឯងភ្លើមកចេះអើវាអត់ចេះបដៅចេះទៅវាយខ្ញុំមកមួយពុកខ្ញុំមានបញ្ហាអណាអើឯងនេះអើខ្ញុំហើយអត់បដៅកូននេះហើយធម្មតាពូញបោឯងធំជីចូលផ្ទះគេព្រួយចឹងហើយធ្លាប់ជីចឹងហើយធ្វើជាឪគេលលេលលើចឹងហើយលលើចឹងហាបដៅដែរគេមិនស្ដាប់ដឹងវាកាត់ពូចទៅអាណាហើយបាត់ឪវាខ្លាំងពេកទេហេបាត់បដៅគាត់ហេឯងកុំចង់កាន់ជើងឯងធ្វើជាឪគេឯងគួរតែចេះបដៅកូនឲ្យយល់ហេបាទឯងកុំឲ្យវាធ្វើលេលើលេលើវាខូចពូចមើលមុខអីមើលមុខអីគេស្ដីឲ្យឪគេនេះសោះតើឡាញ៉ៃខ្លៃមួយគេនោះកូនណែលោកសុធីខ្ញុំមកនេះមួយពុកខ្ញុំនឹងអើយកកង់មកប្រចាំបាទមកឲ្យលើកកង់ឡើងមើលវាទីតមកអោយមើលមើលវាយតម្លៃកង់ដាក់វាបិឈរស្រួលបួលមើលទៅបោកវាកេះហ្នឹងមកខ្ញុំយកទៅឃើញថាលងបដាងបន្តិចហាអត់ដូរបដាងមកគូដូរបដាងកោធំអលងតិចកែបធ្លាក់ចុះហើយ
យកធោះអាលួយអស់អញ្ចឹងបានប្រហែលជាបើគិតទៅកង់នេះបើថ្មីបានប្រហែលជា20 30ដុល្លារ40ដុល្លារចុះបើម្ចាស់អញ្ចឹងឲ្យម៉ានឲ្យវា50ទៅអើឲ្យវា50ចេះបានការច្រើនទេកង់ថ្មី30ម៉ានណា20ម៉ឺន10ម៉ឺនលុយខ្មែរបាទ30ម៉ឺនលុយខ្មែរឲ្យដល់ពេលឯកង់ឡើងកត្រូអស់ហើយទៅជា20ម៉ឺនវិញឲ្យវាទៅស៊ីចាស់បានច្រើនច្បាស់កង់នេះវាច្បាស់វាស៊ីនច្បាស់ស៊ីនណាវាវាសំខាន់ប្រាំងប្រាំងល្អប្រាំងវា ABS ប្រាំង ABS ទៀតបាទទៅឲ្យតោះឥឡូវ15000ហើយមានកាពីតាទៀតកាពីតា15000ពុក15000យកទៅពុកអីអានោះមានកាអីមកនេះមកនេះអូឯងអត់ចេះរស់ស៊ីអីបានលហេនហាមក្រឯងក្រឯងអលហាមអលហាមអាហ្នឹងឯងមកពីឯងអត់ស្ដាប់អ៊ូឯងហើយអ៊ូឯងក៏យ៉ាប់ដែរអាហ្នឹងយ៉ាប់ហ្មងអត់ចេះមើកូនឲ្យខ្លួនក្រហើយវាចង់ឲ្យកូនក្រទៀតឯងយ៉ាប់ឯងយើងមកជាថាអ៊ូឯងទេមកចេះបដៅកូនយ៉ានោះមកចេះបដៅកូនមិនថាអ៊ូឯងអ៊ូឯងទេយ៉ាថាអ៊ូអ៊ូនេះចេះថាតែគេសោះមកពុកឡប់អ៊ូកូនគេអត់ចេះអីអត់ចេះឯងខៀខៀមអត់អីទេក្មួយធម្មតាទេតែគេខឹងចឹងឯងគេដៀលអ៊ូចឹងហើយនោះអានោះអានោះគាត់និយាយទៅណាអមនិយាយត្រូវអានោះនិយាយត្រូវនិយាយត្រូវហ្នឹងហើយគាត់និយាយត្រូវហ្នឹងហើយនិយាយដូចអានោះបានអីមកវិញនោះហ្នឹងហើយបានអីមកវិញតាកូនវាអាក្រក់ទៅអាណាអ៊ូងអូមកអំពីអ៊ូវាមិនចេះបដៅកូនមកវាចឹងបាទហ្នឹងហើយហ្នឹងហើយអាចចឹងចឹងចោះណាហើយតាអ៊ូគេល្អហើយកូនគេមកគឺងោគ្រប់បាទហ្នឹងហើយបាទហ្នឹងហើយសថៃ20ហ៎ហើយហើយកង់នឹងយកអត់ទេកង់នេះអញឲ្យ17000ពុក17000តែញ៉ាំទឹកអំពៅអត់បាត់ឥឡូវគេឲ្យផឹកតចេញតាមតជីអត់តតតឥឡូវយកយក17000តតតយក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 តដឹកដាក់ក្នុងឃ្លាំងអញក្នុងហុយលុយចាំអញវេទៅងាប់ហើយថ្លៃវេបើពីខាងណាថ្លៃវេខាងនោះអ្នកចេញអាលាយបាត់ហើយចុងជម្រាបសួរលោកសុខៃមានកាយបើជម្រាបសួរក្មួយបាទបាទខ្ញុំរមកចងកាប្រាក់ចងកាបាទចងកាឲ្យចង់ឲ្យឲ្យរត់ទៅចងកមែនអត់ទេខ្ញុំយកទៅដាំទៅសក់ទៅសក់បាទទៅសក់1គីឡូម៉ានឡើយអាកុយហេថ្លៃចា1គីឡូម៉ាន1គីឡូ5 10 1គីឡូម៉ាន1500 1គីឡូ1500បាទបាទអត់ទេអញដូចមិនទិញប៉ុណ្្នឹងណាថ្លៃបាទសក់លុយដូច3000ហើយអូឥឡូវទំឡើងឥឡូវហ្នឹងពេញហ្នឹងអូហ្អាយចង់ទិញប្រហែលចកាអស់ធ្វើមិនចកាធ្វើប្រហែល10ចំការ10ចំការបានដីឲ្យប្រហែលម៉ានឯតាដីខ្ញុំ5 10ម៉ែត្រយ៉ាប់មកនេះហ្អាយឲ្យវាខ្ចីម៉ានណាហ្អាយស៊ូវាមើលមកនិយាយឲ្យស្រួលបួលអាតាឯងប្រយ័ត្នប្រយ័ត្នបែកមាត់និយាយជាមួយកសិទ្ធិប្រមាណយុទ្ធដាំប្រមាណឯងដាំ10ហិកតាបាទឯងដកដីឯងមាន5 10ម៉ែត្របាទអត់ទេដាំតែក្បាលទេដាំក្បាលអូឯងដីឯងគិតមើល10ហិកតាឯងគិតមើល10ចកាគាត់ដាំតែមួយក្បាលទេបាទហ្នឹងឯងដាំតែមួយក្បាលទីមួយចកាឯងធ្វើ1ម៉ែត្រហ៎បាទមួយក្បាលមួយក្បាលនិយាយរួមមួយក្បាលដាំតែមួយក្បាលហ្នឹងយកដាំអីគេមួយក្បាលក្បាលក
ក្បាលដីឯងក្បាលស្អីយកទៅដាំក្បាលដីហ្នឹងហ្មងបាទហ្នឹងហើយដាំក្បាលដីឬក្បាលសក់ខ្លួនឯងហ្នឹងអូក្បាលដីអាហ្នឹងមកដាំក្បាលសក់អ្ហ្មងអូដាំក្បាលសក់អើបើឯងដាំក្បាលសក់ដោះឯងយកអានេះទៅដាំផងយល់ទេអញឲ្យវារៀនដាំតាមតោះឥឡូវខ្ចីប៉ុន្មានខ្ញុំខ្ចីមួយតោនខ្ចីស្អីមួយតោនបាទខ្ចីលុយលុយណាមានមួយតោនអាគាត់នេះលើលើឈួតមិនចេះនេះខ្ចីប្រហែល10000អស់10000 10000ណាហ្នឹងហើយខ្ញុំខ្ចី50000 50000បាទ50000កាកុំយកវាច្រើនពេកបាទព្រោះវាយកទៅរោស៊ីដាំទៅសក់ដាំអីចឹងអាណិតវាបាទទៀត40000កាបានហើយយកកាមុនអាហ្នឹងមួយថ្ងៃឯងមួយខែមួយខែ40000ណា40000តែយកកាមុនយកកាមុនណាបើអញ្ចឹងខ្ញុំសុំយក200000 200000បាទ200000អូកែលរត់រួចណាអូខ្ញុំរត់តោះរួចរត់មិនរួចអូខ្ញុំរត់រួចឯងប្រកាសថាឯងរត់រួចហើយបាទហ្នឹងហើយឯងប្រយ័ត្នតែរត់មិនរួចឯងប្រយ័ត្នឯងត្រូវបងអញតនីខ្ញុំតនីថារត់រួចប្រកាសថាឯងចេះឯងរត់រួចបាទឯងចេះឆ្នៃប្រឌិតមិនឯងរត់ឲ្យរួចបាទហើយអូអញចូលចិត្តអាអ្នករត់រួចដូចឯងបាទអខោយកវា40000មកបាទម៉ងឡាណែទៅយកក្រៅផ្ទះជុំផ្ទះនេះក្មួយឯងត្រូវការទឹកតែហេបាទបាទនេះឡើងច្រើនទៅឡើងទៅយកហ្នឹងណាឡើងទៅឡើងមិនអើក្មួយឯងឡើងទម្លាក់ឲ្យមកហ្នឹងហើយយុវវាកាន់តែចាស់អាចុរីនឹងក៏វាកាន់តែអើយខិតបាចិត្តទៅតែនិយាយពីថាខាងកាហាយខ្ញុំនោះវានៅអែមដែរមានកូនប្រុសនោះវាដូចតែអត់កូនអើយគ្មានមកអើតមកឆ្ងោកឯងទេតើវាត្រូវការមាសត្រូវការលុយអីអញ្ចឹងទៅនៅតាមមួយបងនឹងអត់មានឃើញមកអើតអាណាជំរាបសួរអីមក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 នឹងជំរាបសួរជំរាបបលឹកអីទេអ៊ំស្រីអ៊ំប្រុសអាមិនសួរសុកទុកអ៊ំឯងចង់ប្រសាអីសួរសុកទុកអីក៏ផ្លែឈើអីហើយចកុយចង់ញ៉ាំអីអ៊ំខ្ញុំអត់អីខ្ញុំអត់នៅមួយណែអ្នកប្រុសសបោហើយអូសបោហូបសបោចុកអីអូវាធ្វើបាបអីអត់ទេកុយអូធ្វើបាបខ្ញុំដែរនឹងអ៊ំមើលធ្វើបាបបាទអីចាក់អាកូននឹងក៏វាអត់កណើតម្លេះលោកហើយមកមកមកអង្គុយមកអូខ្ញុំនៅវាឈឺចង្កេះអូយអលិញនេះមួយរយៈនឹងវាឈឺមកកុយមកគក់ចង្កេះអ៊ំតិចមកថាទេអ៊ំអីហើយអ៊ំឈឺអត់ជួយមើលទេហ៎ហាមើលខិតមកចិត្តតិចមើលអ៊ំខ្ញុំញ៉ាប់ទៅធ្វើការវិញអ៊ំទៅណាទៅណាទៅណាទៅទៅកាត់ខោអាវឲ្យថ្មីស្អាតណាអញ្ចឹងអ៊ំអាវគេកាត់ឲ្យស្អាតបាទអរគុណអ៊ំស្រីអ៊ំអាណិតកុយណាស់លោកអូអ៊ំអាយុច្រើនហើយអ៊ំអើយខ្ញុំអ៊ំឯងកំសូវប្រសាអីផ្ដេសផ្ដាសអាយុវាច្រើនវាគាត់តែជាតួរលេខទេអាយុនោះគុំតែខ្វល់គុំតែកឹតទៅគូតួរលេខគាត់តែកឹតទេវាគាត់តែកឹតទេអាយុនេះគេមិនខ្វល់ទេបាទប៉ុន្តែអ៊ំឯងសុខភាពល្អសរសើរអូយបើសិនអ៊ំមានលុយមានកាក់អែមអូហ្នឹងមានលុយមានកាក់អញ្ចឹងទៅវាអាយុវាដូចថានៅតែដូចជាមិនអាហ្នឹងវារឿងអាផ្នែកទៀតអ្វីសំខាន់ចំពោះខ្ញុំដូចថាចាញ់ខ្ញុំប្រាប់គាត់ចេះតែអាសាមកលេងអញ្ចឹងទៅខ្ញុំវាសុខចិត្តទៅដល់អាមរិយាសុខចិត្ត
ដូចថាអាសុខភាពក៏វាល្អទៅតាមនឹងដែរអាសុខភាពផ្លូវចិត្តនឹងវាសំខាន់បាទអរគុណណាស់អូនកុយខ្វះខាតលុយកាក់អីហេខ្វះខាតទេលុយចេះខ្វះហើយខ្វះអូម៉ែឈឺនៅស្រុកអញ្ចឹងបាទអូគេគាត់ឈឺអត់កើតស្ទូងអត់កើតជួលគេបាទហ្នឹងហើយអត់លុយអត់លុយយកពីខ្ញុំហើយចោះមីឲ្យថ្ងៃមុននឹងអស់ទៀតហើយហីអស់ហើយអស់មកហើយអស់ហើយមកប្រាប់អស់ហើយមកប្រាប់ចង់ទិញគោចង់ទិញគោយន្តមួយគោយន្តអូទិញគោយន្តមួយមិនខ្វាន់ទិញ5អីទៅគាត់ចាស់តែអ៊ំតែងតែឲ្យបិទទបៀតបិទឲ្យអត់ភ្លេចគុណអ៊ំទេចាម្នាក់ម្នាក់ម្នាក់ខ្ញុំនិយាយដូចឆោតទៅណាខ្ញុំវាអាយុច្រើនហើយប៉ុន្តែគាត់ថាសាច់ខ្ញុំនៅចាំអត់មកសាច់ចាំសាច់ចាំមែនមិនមែនសាច់កម្មទេសាច់ចាំចាំសាច់ចាំហើយដឹងថាឲ្យឪលោកផោះឯងនឹងគាត់ស្លាប់យូរហើយខ្ញុំនេះវាមិនម៉ាយមិនប្រូវពេលខ្លះទៅវាក៏ខ្មាស់ញៀតចិត្តខាងគេពេកគេជ្រាយខ្ញុំយកអ្ហែងមិនយកប្តីទៅទៅមើលស្របសម្បត្តិសោមកណោអានឹងផងសម្បត្តិអូយនឹងតែចាយប្រមាណជាតិអស់ទេខ្ញុំតែសំខាន់ខ្ញុំរោមនុស្សដឹងចិត្តដឹងថ្លើមនោះវាមិនទាន់បានអ្ហ៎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 
សក់ការភ្លេងខ្មែរភ្លេងសម័យឯងមកចប់ហ៎មកចប់អរអមត្រូវការហាហើយចុះបកការខ្លួនឯងវិញកុយគិតមិនខ្កាណាកាកុយខ្លួនឯងវិញកុយគិតមិនតើបែរណាគេកុយឯងហ្នឹងបើសិនគេកុយឯងកាខ្លួនឯងខ្ញុំមិនដែរគិតទៅចង់បានប្រពន្ធទេអាណិតម៉ែអាណិតឪក៏នៅផ្ទះចាស់ចាំមកលុយបានច្រើនអូយើងយកប្រពន្ធទៅយើងវាត្រូវទំនួលខុសត្រូវវាកាន់តែច្រើនតែបើយើងយកប្រពន្ធមានស្រាប់មកវាមិនអីទេបានអាមុននេះមុននេះមុននេះណាគេយកខ្ញុំទៅអូមើលចេះតែខិតឆ្ងាយពីខ្ញុំម្លេះចេះចេះអូយណែមកលមោះឲ្យកាត់អីមុខខំអីនេះអាមុខខំមុខខំហើយចាំអត់ចង់មកឯងអ្នកប្រុសឲ្យដេកក្បែរធួងគូមើលអីចុះអានេះអីក៏ម្លេះម្លេះវៃហួថ្ងៃហ្នឹងហួថ្ងៃបាទហើយចាំមិនក៏មិនមកគេផ្ទះខ្ញុំអត់ហ៊ានព្រោះធ្វើការនោះមកដេកផ្ទះអ៊ំស្រីជាម្ដាយអ្នកប្រុសខ្ញុំវាមិនសមឥឡូវចេះទៅណាកុំឲ្យខ្ញុំនិយាយវែងឆ្ងាយអូអនឡាញអីកាន់ទៅមិនមែនមិននេះខ្ញុំចង់និយាយចែកក៏ខ្ញុំប្រាប់តាមត្រង់ទៅខ្ញុំវាមិនដឹងជាអាម៉េចមនុស្សមកកណ្ដោខ្ញុំវាមិនចាក់អារម្មណ៍សោះបើនិយាយទៅប្រហែលវាគ្មានអានិស័យមនុស្សចេតនាហើយចឹងទៅខ្ញុំនេះវាអាយុច្រើនហើយគ្រាន់តែចង់បានប្តីមួយគ្រាន់តែដឹងទុកតរៈគ្នាមើលថែគ្នាយកប្រឡប់អីចឹងណាហើយក៏បើយកប្រពន្ធជឿខ្ញុំទៅកុំយកប្រពន្ធអាយុតិចមិនគ្នាមិនដឹងអីទេយកប្រពន្ធអាយុច្រើនចំណាស់ចំណាស់ខ្ញុំអីចឹងគេដឹងខ្ញុំខ្លាចយកមើលជំងឺអ៊ំជំងឺស្អីឲ្យតែមានលុយព្យាបាលខ្មោលអីយកចាស់មើលជំងឺយកក្មេងគេមើលអើយចាស់កុយមើលខ្ញុំមើលខ្ញុំវានៅអែមទេនៅអែមអត់ដឹងណាអ៊ំមិនហាប់ហើយប៉ណ្ណាមិនហ៊ានមិនហ៊ានស្អីមកណេះវាស៊ីសងលើខ្ញុំទេបើថាមិនកើតទេយើងពីរអ្នកកាតម្រងទៅអីមិនអាចទេអ៊ំហើយមិនបានមិនអាចខ្ញុំនៅជាមួយអ្នកប្រុសត្រូវជាកូនណែអ៊ំស្រីអើដូចស៊ីបាយប្រៀបបានស៊ីបាយនឹងបោកឆ្នាំងអាបោកឆ្នាំងអីអានោះខ្ញុំនេះមនុស្សតាំមិនមែនឆ្នាំងឯណាក៏ឯងរៀបការជាមួយខ្ញុំទៅខ្ញុំមើលខុសមើលត្រូវអត់ទេអ៊ំបាត់លុយកាក់ឲ្យខ្ញុំមិនឲ្យខ្វះទេខ្ញុំខ្លាចតែអ៊ំឯងងាប់ទៅនឹងរឿងរ៉ាវដល់តែខ្ញុំអមិនបានតែខ្លាចខ្ញុំលោះស្លាប់វិញមើលសុខភាពខ្ញុំនៅមមមុនតរីកូណែព្រោះថាខ្ញុំធ្វើឃាតអ៊ំឯងចេះមកខ្ញុំអត់បានទេណាអ៊ំទៅគិតគួយដល់អាហ្នឹងតែមានបញ្ហាគេធ្វើកសោវិច័យគេដឹងហើយបើយើងមិនបានតែគិតអាក្រក់មកកុយវិញកុយវិញខ្ញុំប្រាប់ថាកុយចុះខ្ញុំអង្គុយអត់ឲ្យលុយទៅទិញកោយន់លើបាទលើទិញកោយន់អត់បាទទិញយើងស្រឡាញ់គ្នារៀបការតែជាប្តីជាប្រពន្ធខ្ញុំយល់ហើយខ្ញុំខ្លាចចេះ
ខ្លាចដល់អ៊ំស្រីការមួយខ្ញុំជួអសន់គិតមិនទៅអណាអសន់ណាមួយអាចចេះតែនិយាយតែប្រែអសន់ក្បែរចុងភូមិយើងមើលអ៊ំឯងភ្លៀកភ្លៀកអូអសន់ក្មួយអ៊ំហ្នឹងអីអត់ទេគ្នាវាមានតែហួងហែងស្អីវាប្រកាន់ស្អីវាសប្បាយចិត្តតែខ្ញុំបានប្តីទេវាចង់ឲ្យខ្ញុំហ្នឹងមានអ្នកថែសាអាហុងដានក៏អញ្ចឹងដែរតែសំខាន់លើកុយទេកុយគិតមិនដែរគិតមិនទេកុយកុយចង់បានប្រពន្ធអត់កុយកុយចង់ល្អអត់ចង់ហើយចង់បានបើដូចជាអ៊ំពិតប្រកបមែនខ្ញុំសប្បាយចិត្តណាស់អ៊ំអើយមិនអីទេខ្ញុំយល់ព្រមទៅចង់យល់ព្រមឯអើយមកមកចង់ឲ្យយូរវែងអន្លៃខ្ញុំនាំទៅជួបអាហុងដាទៅមកមកទៅជួបកូនខ្ញុំមកវាទទួលស្គាល់ថ្ងៃនេះទៅមកខ្លាចខ្ញុំខ្លាចខ្លាចអីខ្លាចស្អីទៀតហើយខ្លាចលុយមិនទៅខ្លាចយើងអីមិនខ្លាចនោះលោកសេដ្ឋីហុងដាសេសងលើខ្ញុំទេលុយកាក់មាសទ្រព្យសម្បត្តិទាំងប្រមាណខ្ញុំអ្នកកាក់អ្នកកាក់វាហ៊ានវាចេញពីផ្ទះទៅយេអានេះឲ្យវានៅចង្រៃចង្រៃមែនអាចង្រៃអានោះវាមកខ្ចីលុយគេថាវារត់រួចរត់រួចឥឡូវវារត់អត់រួចវាទៅបាត់អាកុយម៉ែមកនេះងំអាយកុយចុះឥឡូវអាយគិតម៉េចហាមិនគិតម៉េចដោយសារឯងអញលាយអស់20ម៉ឺនអស់20ម៉ឺន20ម៉ឺនអាកុយអស់20ម៉ឺនអមថៃ20ម៉ឺនអាមួយចងការហ្នឹងវាថាឯងវានិយាយមុខឯងថាម៉េចវាសន្យាមួយឯងថាម៉េចបើថាវារត់រួចអើឥឡូវវារត់អត់រួចទេវាអត់មានបងការអីទាំងអស់ខ្ញុំយល់ហើយវារត់អត់រួចទេវាឥឡូវវារត់រួចហើយដល់សារវាជិះម៉ូតូទៅបាត់ហើយហ្នឹងវាមានវាជិះម៉ូតូទៅតាអាជិះម៉ូតូទៅហ្នឹងបាត់ណាឥឡូវលុយអញ20ម៉ឺនឯងគិតម៉េចឯងគិតម៉េចធ្វើម៉េចអ៊ំឯងគិតម៉េចអ៊ំឯងរស់ស៊ីឲ្យជួយចម្រុងចម្រើនអញឯងគិតតែពីឲ្យគិតតែពីឲ្យឯងឃើញរត់រួចទៅបាត់ធ្វើទៅម៉េចអ៊ំឯងអ្នកព្រមព្រៀងតាអញព្រមព្រៀងអាឯងអ្នកប្រាក់អ៊ំឲ្យ20ម៉ឺនទៅឲ្យ20ម៉ឺនទៅអត់តែ50,000សោះអត់តែ10,000ហើយឥឡូវអស់200,000ហើយគេមើលមើលទៅទុកជាសាបងទៅអ៊ំមួយធំមួយនេះទុកអាសាបងឯងជួយរកអញមែនអាកុយហាបើអ៊ំឯងស៊ីការគេមិនគេហត់រួចអីឯងរត់រួចមិនស្អីអញនឹងអញសម្លាប់អ្នកណាខ្លះណា50,000កា40,000ប៉ណ្ណឹងអញយកយល់អស់ប៉ណ្ណឹងឯងអញប្រាប់ឯងដុល្លារអីឥឡូវឯងរៀបអីប៉ាន់ម៉ែទីចោះកោសំដីអីស្ងួនម្លេះកូនណាអានេះវាមកបំផ្លាញខ្ញុំមកអានេះអាណាអាណារៀបចំកៅអីចេញពីផ្ទះអញហ៎ទៅអេម៉ែជួយគួយម៉ែចិត្តជែកជែកចិត្តជែកជែកម៉ែគួយម៉ែអ៊ំអ៊ំស្រីមានសួរអ៊ំអ៊ំវាមានសួរម៉ែរៀបរាប់ឲ្យហ្អាយទៅរៀបកៅស្អីស្អីស្អីឈប់ឈប់មើលរៀបកៅអាយទៅណាកុយម៉ែអានេះទុកវាក៏មិនចំណាញ់ដែរដកចេញក៏វាមិនខាតដែរអូយអញទីជួយទៅប៉ោតហើយអញអាយុច្រើនណាស់អញកុំចេះថាសំដីធ្ងន់ឮៗពេកមកកុយមកនេះមកបាទអ៊ំស្រីមកឈោតនេះអេបានអូយអញវាឈឺដល់រីវ៉ាន់រីវ៉ាន់ឈឺដួងចិត្តរីវ៉ាន់ឯងមិនស្វាយគេអញ្ចឹងបើហេតុដូងអញអូយអូយអូយបើផ្សាអូយក្នុងអោស្អីអញវាយឯងមួយថ្ងៃទៅជ្រាបដល់ហើយណែអូយធ្វើបាបគ្នាមកឯងមកឯវាយ4-5ប៉ុណ្ណោះគ្នាទៅមិនឈឺណាអូយយំមួយទឹកភ្នែកអីមកឈរគៀងណែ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 ម៉ែគេស្អីឥឡូវចាំខ្ញុំដេញវារៀបចំវាចេញពីផ្ទះយើងខ្ញុំរស់អ្នកបម្រើទៀតនៅតែរស់តាណាអារឿងអ្នកបម្រើហើយវាកងតែត្រូវតែរស់ហើយប៉ុន្តែរឿងកុយមួយនេះ
និយាយសំដីសំដៅនោះឲ្យវាដឹងចាស់ដឹងទុំដឹងខ្ពស់ដឹងទាបដឹងឪដឹងកូនផងស្អីគេម៉ែខ្ញុំអ្នកមានខ្ញុំសេដ្ឋីវាអ្នកបំរើខ្ញុំហើយវាមកបំផ្លាញខ្ញុំគិតមិនខ្ញុំជម្រាបពីខ្លួនណាអត់ទេអត់ទេអត់ដូចទៅណាទេខ្ញុំទៅស្អីអត់ទេនៅណាណាម៉ែអញប្រាប់ម៉ានេះទេហួងអញនឹងទេហានាគេទេហួងអញនឹងទេហានាគេអញសួរថាទេនេះទេហួងអញនឹងទេហានាគេឯងនៅហួងអញទេមកឯងទេអញបាទធាប់សវត្តទាំងប្រមាណដែលចែកឲ្យនឹងផោះអាណាគេចែកម៉ែម៉ែឲ្យកូនហើយលុយដែលឲ្យយើទៅចងកាឲ្យគេទាំងអស់ប្រមាណហ្នឹងហើយខ្ចីអាណាគេលុយម៉ែម៉ែឲ្យកូនអើអញអាខ្ចីផងមានអានេះវានៅបំផ្លាញអើឯកុំវាចូលមកគេប្រយ័ត្ននោះរួប្រយ័ត្ននោះរួវាថៃម៉ែឯងណាអញគ្រាន់តែប្រៀបប្រយ័ត្ននោះរួឥឡូវមិនបាច់វែងឆ្ងាយទេមិនឥឡូវកុយនឹងហៃទុកនៅមិនបានតែមកហ្នឹងអីខ្ញុំលាសិនហើយអូខេទៅណាតែឯងធ្វើមុខថៃម៉ែឯងថៃហើយម៉ែចង់ប្រាប់ម៉ែណែប្រាប់ម៉េចឆាប់ហៅកុយឪភ្លាមឈរឡើងស្អីគេបើខ្ញុំស្លាប់ទៅប្រហែលឆ្នាំហើយហើយគេឪទៅស្អីឪហៅឪស្អីគេឪថៃម៉ែអាកូនខែ1ហ្នឹងហើយណែកូនកាលខែ1ណាទៀតហើយអាកូនអញរឹសលារាសីហើយហើយរាសីឥឡូវកាខែណាយើងកាអាទឹកក្រោយហ្មងអាកាខែឆាប់ឆាប់ទៅកុំឲ្យនេះកុំឲ្យវាវែងឆ្ងាយម៉ៃកាមួយណាគេកាមួយបងកុយកាមួយអានេះហៅគេឲ្យភ្លាមហៅគេឲ្យភ្លាមម៉ៃហើយម៉ែម៉ែអត់មានអ្នកណាយកមកឯងទៅយកអាលក់តៅហ៊ូហ្នឹងហ៎លក់តៅហ៊ូក៏ដែរលក់តៅស្វាន់ក៏ដែរមិនបងខ្ញុំជម្រាបលាឲ្យអ៊ំអូនអីបងទៅណាបងកុយអត់ឲ្យទៅទេលោកកុយឲ្យកូនកុំឲ្យកូនកូនអ៊ំអ៊ំមើងងាយខ្ញុំជីអាតៅហ៊ូស្អីឲ្យរឹកពីររៀបរាប់អីឲ្យទៅមានកោណាច្រាស់ឲ្យទៅផុតពីតែអញឲ្យមានកោណាច្រាស់មានណាបាក់ឲ្យមានមិនមកធ្វើខ្ញុំអញទេអត់ប្របាទេធ្វើមកកោហូបអើធ្វើការសំណងក៏រស់ដែរខ្ញុំលាឲ្យអ៊ំអត់ទៅអត់ឲ្យទៅទេកុយមកវិញភ្លាមមកវិញភ្លាមអាអ្នកត្រូវទៅអាហុងណាហើយចោះចេញពីទីអញជិះភ្លាមបើហៃមិនទទួលស្គាល់កុយជាប្តីអញទេមិនទទួលស្គាល់កុយជាឪហៃទេវិច្ចប្រវិច្ចចេញពីផ្ទះនេះព្រោះសម្បត្តិអញប្រមាណយកឲ្យអញមិនអស់ម៉ែអើយអាសៀលហើយម៉ែអើយម៉ែអាសៀលកងភ្នំដំណុំចិត្តណាស់ហើយអាសៀលហើយចង់ល្ងាចហើយចង់ព្រឹកដែរស្រេចតែក្រុមគូសាអញទេកុយក៏អត់កូនបើហៃមិនទទួលស្គាល់អញជាឪហែងទេក៏ហៃចោះអាហៃពេញមាត់មកបងអ៊ំអូនយ៉ាសំខាន់អញដែរវាអាយុច្រើនតែកុយនេះគេមើលថែអាសាអញអើចឹងអីទេណាអ៊ំអូនបងមើលថែអាសាអូនហើយម៉ែប្រកាសថាវានឹងវាស្រឡាញ់ម៉ែស្មោះត្រង់ហ្នឹងស្មោះស្មោះចាំអញមកទៀតអាយរឿងស្មោះស្រីអញទៅខ្ញុំប្តីប្រពន្ធអញទៅក្បាលអីហែងយ៉ាហែងហែងគ្រាន់តែកូននេះឯងនិយាយរួមថាហែងទៅទេហ្មងប្តីប្រពន្ធអញអើម៉ែគេគ្រួសារអញអានេះអត់ទាន់ម៉ែអីបោះខ្ញុំពួកខ្ញុំអាយសាមើលអាយសាដាក់កុយមកដៃមើលបងលីឲ្យអ៊ំអូនទៅណាបងកុយអញាអញវ៉ៃមិនទាន់មានគ្រប់ទេអាហុងណាបាទឥឡូវអញនិយាយមួយម៉ាត់យ៉ាងខ្លីបាទបណ្ដាំចុងក្រោយតាហែងយល់ព្រមទទួលកុយធ្វើជាឪអត់ព្រមអត់ហឹដល់ឥឡូវតាមកចិត្តមកឯងទៅម៉េចហ៎ឲ្យហៅអាណាមកណែ
ឪឯងទោះបីជាគេហ្នឹងមិនមែនឪបកាតែគេរៀបការជាមួយម៉ែទៅគេដូចឪពុកកូនឯងអញ្ចឹងហ่าអញវាមិនចង់ប្រើអំពើហឹង្សាទេអញនឹកឃើញឯងវាសាច់ឈាមអើអញរឹកថៃកូនកូនកូនអូនវាយបងតែម៉ែទៅវាយគេមៀបសួរអើមើលកូនសួរជំៀបសួរជើងធាក់វាយឲ្យទោះឈាមមុខមិនបាច់ទៅព្យាបាលហើយអញវាយអាយតោះឈាមមុខឥឡូវហើយខ្ញុំសួរតាហើយមានលក្ខណៈមិនល្អទេសួរអើមើលមើលយើងថ្ងៃនេះវាអត់មកខ្ញុំលមោះលមោះឲ្យមិនទៅធាក់ទៅសតោះឥឡូវម៉ែឯងពិតជាស្រឡាញ់គ្នាមែនហើយសំខាន់ឥឡូវនិយាយម្ដងលេងម្ដងសើចឯកូនហើយម៉ែប្រាប់ទៅម៉ែរយៈម៉ែឈឺនេះបានកុយហើយច្បាច់ដៃច្បាច់ជើងដឹងខុសដឹងត្រូវហើយម៉ែអ៊ីសុតអ៊ីសុតអ៊ីសុតអីគេអ៊ីសុតអញច្រឡំអ៊ីសុតអីអ៊ីសុតទៅអ៊ីសុតណាទៀតហើយជួយព្យាបាលជំងឺបេះដូងគាត់គាត់តែស្រឡាញ់ម៉ែខ្ញុំហ៎គាត់ទេងបាយប៉ានទៅហួយណាទៀតបើមានផ្ទះធំលវឹងលវើម៉ែឯងចុះអីណាលោកអើយមើលទៅគាត់នឹងសង្ហាត្រង់ណាម៉ែហីអញស្រឡាញ់ណាស់ស្រឡាញ់អាផាត់ផាលផាត់ផាលអីចេះផាត់ផាលហ៎នោះក្បាលពោះស៊ីសុកអីអើវាមិនសំខាន់ណាស់ចឹងអីទេស្រឡាញ់ហ្នឹងមិនស្រឡាញ់អីទេស្រឡាញ់ចិត្តស្រឡាញ់ខ្លាំងស្រឡាញ់ផងគ្នានោះវាដឹងខុសដឹងត្រូវវាចេះអត់ធ្មត់សំដីសំដៅហើយអាខ្វាក់អាខ្វៃវិញក៏គ្នាវាមិនដែរប្រកាន់ទោសអូដំណើរដែរយើងរមនុស្សចិត្តតលាអញ្ចឹងយល់អត់តែឡើយអីទេចាំម៉ែឯងបើម៉ែឯងពេញចិត្តអីកូនតាម៉ែឯងណាចាំមើលហៅជួយហៅភ្ញៀវកូនណាចឹងរៀបចំរោចាស់ទុំអីត្រឹមត្រូវទៅម៉ែកុំឲ្យគេមើងងាយយើងណាម៉ែណាអើល្អអរគុណណាកំរងឬក៏ប្លែងខ្លីស្រិនបញ្ចប់តែព្រះរំស្គងពីសម្ដីកាយប្រកាសតាមសំរងគឺសូមបញ្ជីស្រីពីសម្ដែងនោះ